បងបញ្ញាធ្វើតាហ៊ានអត់អង្គបេអាវៃរៀបនិងកោហ្វខ្ញុំធុនកម្មប្រៃអាអូនថ្ងៃមុនវាយមកអូនហោះហើយំដូចគ្នាទេឥឡូវប៉ាអូនយំនេះឥឡូវឥឡូវគឺថាយំបុកយំមានអាសោយទេមើលឥឡូវធ្វើតាហ៊ានអត់កងបេ យ៉ា ហ៊ានអត់គ្រូបញ្ញាធ្វើថាកុំដឹងច្រើនពេក ជុំយាអើយជើងទូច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 អីយ៉ាក្តាមប្រៃ បាទ អីយ៉ាហើយមិនភ្នែកមិនបើកបើកចឹងមើល បាទ ភ័យមែន អត់ដឹង ណែតែតែធីធីចេះផ្អាប់ទៀតហ៎ខ្ញុំឲ្យមុខស្នយស្នយចឹងវាយឈ្នះគេដែរ នេះ ច្បាស់អត់ បាទ ច្បាស់100%ទេ 50 50ឡងដាច់ណាចិត្តដល់យកឈ្នះបាទ បង ជឿជាក់បាន បងធ្វើប៉ះប្រាគេ អឺអីគេបញ្ញាវង អាមែនទេ បញ្ញាវៃរៀប បញ្ញាវងវៃរៀប អូនេះនេះនេះធ្វើតាហ៊ានអត់បញ្ញាវៃរៀបហ្នឹងធ្វើតាហ៊ានអត់នេះខ្ញុំដាក់អាខាខាប្រៃអង្គមកមកមកបេ ជុំ ក៏បែធ្វើគ្រូបញ្ញាហ៊ានអត់ យ៉ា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 ប៉ះគ្រូសួងសិស្សគ្រូសួងបញ្ញា បាទតើកូនសិស្សមហាដឹង តែអត់ទេអាអូនវាយរៀបមុនវាយជាមួយអាអូនអឺ បាយរៀបរុងរឿងហ៎ វាយរៀបគុំរឿងហ្នឹងវាយជាមួយអាអូនហោះហើរណាថ្ងៃមុនតែមួយជើងក៏ចង់យំមួយគ្នាឥឡូវប៉ះយំមួយគ្នាហើយ អូអញ្ចឹងមានន័យថាកីឡាករយំប៉ះកីឡាករយំអើយយ៉ាហើយយ៉ាយ៉ាយ៉ាអេលើពេញលេងអញ្ចឹងយំទៅអត់មើលទៅ អត់អា ខ្ញុំនឹងបញ្ញាចិត្តវាយអានោះស្លាប់ ណែណែណែអេហៃហ្វាយហៃហ្វាយហៃហ្វាយ ទៅដៃ អឺយ៉ាយ៉ាយ៉ាតែប្រយមត្រូវធ្វើម៉េចមួយមួយ មួយ មួយមកផងបែឥឡូវធ្វើគ្រូបញ្ញាហ៊ានដល់តបដាក់វីដេអូហ្មង យ៉ាតោះឥឡូវចូលសាច់យើងយើងបន្តិចដឹងឈ្មោះប្រកួតបានបានអាទិត្យដែរ ដឹង3វត្តទៅđây បីមួយអាទិត្យដែរ បាទ ហាត់ហាត់តែ ហាត់ពេញអត់ចុំមិនបានគេដាក់ថាសនាមថាក្តាមប្រៃយំ អត់ដឹងដែរ ក្តាមប្រៃហ្នឹងគេយកទៅជ្រក់ហើយគេដាក់ម្ទេសឲ្យយំឬក៏ម៉េច វាហើយ បាទមកដល់ពេលនេះបានមកប្រកួតហើយ បាន8ដង 8ដងឈ្នះប៉ុន្មានចាញ់ប៉ុន្មាន ឈ្នះ5វាយដៃគូស្លាប់2ដង ដូចចាញ់បានដង ចាញ់3 អើយបុក ហើយ8ប្រកួតហ្នឹងយំប្រហែលប្រកួត ដៃយើង អត់ដែរយំទេណាចុះមកដល់ក្រុមសៃវៀនបានយំបាទ វាយំទេតែគ្នាគូតែគាត់អាប់វាឲ្យវាយំយំតែវាអត់តែយំទេ អឺដែរយំទេបងណា តែយំទេ អឺមកដល់ពេលនេះអឺមិនដែរហើយអឺឃើញការប្រកួតហើយឃើញសៃវៀនគ្រប់គុណខ្មែរគាត់ចាប់គូឲ្យអឺបានថ្នាលប្រកួតអញ្ចឹងសប្បាយចិត្តហ៎ ស្បែកចិត្តខ្ញុំចង់ឲ្យចាប់បានច្រើនទៀត ចង់បានច្រើនទៀតចង់ប្រកួតអន្តរជាតិគេហ៎ ចង់ ចង់តែយើងត្រូវធ្វើម៉េចខ្លួនឯងដែរ បាទបងហាត់ ខំប្រឹងហាត់ខំប្រឹងវាយឲ្យឈ្នះប្រកួតមែនទេ បាទខំហាត់សងយកគេឈ្មោះវិញ ហើយមួយប្រកួតនេះតាំងចិត្តយ៉ាងម៉េចដែរហើយសង្ឃឹមប្រមាណភាគរយសម្រាប់ប៉ះអឺរុងរឿងនេះ សង្ឃឹម100% 100% អញមក99ហើយដល់100អាអឺខ្ញុំមក99អានេះដល់100អញ្ចឹងវាខាញ់ខ្ញុំ1%ខ្ញុំល្អឈ្នះហើយឈ្នះឈ្នះតាតាកូនហ្វខ្ញុំអឺតាចាំប៉ុណ្ណឹងណាកុំថាមានដៃថែមមកពីណាក៏ដោយត្រូវតែបាក់តិចទេអ្វីរៀបតែយំហ្នឹង តួតួគ្រូបញ្ញាមានរនាំងប៉ុណ្ណាក៏ដោយក៏ធ្លាយដែរ តែតែតលេគ្រូបញ្ញាយល់ទេតលេ តោះមានអីផ្ដាំផ្ញើទៅពុកម៉ែពុកមីងបងប្អូនយើងទេនៅទួប្រូសប្តាហ៍នេះយើងធ្វើការប្រកួតនៅថ្ងៃទី26 27នៅសេវាគ្រប់គុណខ្មែរចំនួន2ថ្ងៃផ្ដាំប្រៃមានអីផ្ដាំផ្ញើដល់បងប្អូនយើងឲ្យបានចូលរួមទស្សនាបានច្រើនកកទេ មកដាំទៅអ្នកទីរដល់ជួយចូលមើលកាន់ពីច្រើនឲ្យគេមានកម្មវិធីផងទៀត ហើយសូមអឺអត់ទៀតដែរទៅជួយគ្រប់គ្រងខ្ញុំបានធ្វើតាមប្រៃខ្ញុំលេងយំហើយទៅយើងយើងទៅទៅ ជួយគ្រប់គ្រងសម្បត្តិសម្រាប់យើងលេងយំហើយ បងបញ្ញាធ្វើតាហ៊ានអត់អង្គបេអាវៃរៀបនិងកោហ្វខ្ញុំធុនកម្មប្រៃអាអូនថ្ងៃមុនវាយមកអូនហោះហើយំដូចគ្នាទេឥឡូវប៉ាអូនយំនេះឥឡូវឥឡូវគឺថាយំបុកយំមានអាសោយទេមើលឥឡូវធ្វើតាហ៊ានអត់កងបេ យ៉ា ហ៊ានអត់គ្រូបញ្ញាធ្វើថាកុំដឹងច្រើនពេក